Everybody having a good time? See, these feats of strength are very entertaining. They're very awe-inspiring. But viewing them has no ability to change your life. But what I'm about to share with you for the next few moments has the power to not only change your life, but to change the life of your family and change the life of your nation. There's power found in one thing. And that's in the good news of Jesus Christ. The gospel is the power of salvation. When I was a kid growing up, I never imagined being a preacher. គិតថាខ្លួនឯងនឹងក្លាយទៅជាអ្នកដែលបង្កើតអធិប្បាយនោះទេ I never imagined being a worldwide evangelist. ខ្ញុំក៏មិនដែរសម័យថាខ្ញុំអាចធ្វើដំណើរជុំពិភពលោកហើយផ្សាយនឹងល្អនោះដែរ That was the farthest thing from my dreams. អានឹងវាឆ្ងាយណាស់ពីសុបិនរបស់ខ្ញុំ Because when I was growing up, ពីពេលដែលខ្ញុំនៅក្នុងវ័យជំទង់នៅឡើយ I was destroying myself. ខ្ញុំព្យាយាមបំផ្លាញខ្លួនឯង I was the kid in school ពេលដែលខ្ញុំនៅជាក្មេងនៅសាលារៀន that they voted most likely to go to prison. ហើយយើងមើលគឺខ្ញុំចាប់ដើមមានបទពិសោធន៍អំពីការទៅពន្ធនាគារ Because I was a liar and a thief. ពីពួកខ្ញុំគឺជាអ្នកបកកាយឆោបោកហើយក៏ជាអ្នកបកកាយលួច I started stealing when I was very young. ខ្ញុំនៅក្មេងនៅឡើយខ្ញុំចាប់ដើមចេះលួច I started doing things that were rebellious against my family. ខ្ញុំជាយំធ្វើផ្សេងផ្សេងដែលប្រឆាំងជាមួយនឹងអ្វីដែលគ្រួសារខ្ញុំប្រាប់ឲ្យធ្វើ I started to experiment with drugs and alcohol at the age of 11. នៅក្នុងអាយុ11ឆ្នាំខ្ញុំចាប់ដើមមានបទពិសោធន៍អំពីការប្រើប្រាស់គ្រឿងញៀននិងប្រើប្រាស់ស្រាបៀរស្រាផ្សេងផ្សេង And these things were stealing the life from me. ហើយអ្វីដែលខ្ញុំធ្វើនេះវាបានលួចអំពីអត្តន័យនៃជីវិតចេញពីខ្ញុំហើយ I was a very angry young man. ខ្ញុំគឺជាក្មេងម្នាក់ដែលមួម៉ៅមែនទែនI had a lot of hurt and pain in my heart. ពីព្រោះខ្ញុំមានការឈឺចាប់យ៉ាងច្រើននៅក្នុងជីវិតខ្ញុំ Because of my father. ដោយសារតែឪពុករបស់ខ្ញុំ My father had a lot of hurt and pain in his heart. ឪពុករបស់ខ្ញុំគាត់ក៏មានការឈឺចាប់យ៉ាងច្រើននៅក្នុងជីវិតរបស់គាត់ដែរ He was the one I looked up to. គាត់គឺជាមនុស្សតែមួយគត់ដែលខ្ញុំរៀនយកគំរូតាម He was supposed to be the example. គាត់គួរតែជាមនុស្សម្នាក់ដែលឲ្យគំរូនៅក្នុងជីវិតដ៏ល្អដល់ខ្ញុំ Of what it was to be a man. គាត់គួរតែជាអ្នកដែលឲ្យគំរូថាតើខ្លួននៅក្នុងជីវិតជាមនុស្សគួរតែបែបណា I was looking to him on how to live this life. ហើយខ្ញុំជាយើងរស់ក្នុងជីវិតជាមនុស្សប្រុសឲ្យដូចគាត់ But he didn't have it in him.ប៉ុន្តែគាត់មានភាពល្អនៅក្នុងគាត់ជាគំរូទេ Instead of teaching me ជាជាងការគាត់បង្រៀនខ្ញុំ He tore me down គាត់ព្យាយាមជន់ខ្ញុំពន្លិច He transferred his pain and his frustration គាត់ចាប់ផ្ដើមផ្ដល់ឲ្យតែជាភាពជឿចាប់នៅក្នុងគាត់ផ្ទេរមកឲ្យខ្ញុំ He transferred it to me គាត់ចាប់ផ្ដើមផ្ទេរការជឿចាប់នោះឲ្យខ្ញុំ He said very hurtful words to me គាត់ចាប់ផ្ដើមប្រើពាក្យអសុរោះផ្សេងៗមកកាន់ខ្ញុំ He said things like Mike you're worthless គាត់និយាយថាអូទីហោះថាកូនឯងជាកូនគ្មានប្រយោជន៍You're never going to amount to anything. កូនឯងនឹងមិនអាចសម្រេចកិច្ចការស្អីបានទេ I can't even believe I had you. ហើយហើយខ្ញុំញ៉ៃឲ្យប៉ាក៏មិនអាចគិតថានឹងមានកូនឯងដែរ And as a young boy. ហើយនៅក្នុងវ័យក្មេងនៅឡើយ Those words cut me deep. ពាក្យទាំងអស់នេះបានចាក់នៅក្នុងចិត្តរបស់ខ្ញុំយ៉ាងជ្រៅ Words are very powerful. សូមចាំពាក្យសម្ដីពិតជាមានអំណាចខ្លាំងណាស់ You know in this line of work we get a lot of injuries. យើងមើលនៅក្នុងកិច្ចការផ្សេងផ្សេងយើងបើយើងមើលអំពីការសម្ដែងផ្សេងផ្សេងប្រហែលយើងជួបគ្រោះថ្នាក់ផ្សេងផ្សេង I've had torn muscles. ខ្ញុំធ្លាប់ផ្លាត់សាច់ដុំ I've had cuts. ខ្ញុំធ្លាប់បានមុត
But you know what? A cut heals. But តែសូមចាំការមុតរបួសនៅក្នុងរូបកាយរបស់យើងវាអាចជា And after it goes away, I can't even remember it was there. ហើយប្រមាណឆ្នាំក្រោយទៀតខ្ញុំក៏នឹងភ្លេចថាតើខ្ញុំមានរបួសកន្លែងណាពីមុនមកដែរ But words can cut you. ប៉ុន្តែសូមចាំពាក្យសម្ដីវាអាចកាត់ And it can go unhealed for many years. វាអាចកាត់នៅក្នុងព្រលឹងរបស់យើងហើយវាមិនអាចជាក៏មានដែរ That's how my heart was, full of cuts. ហើយនេះក៏ជាប្រមាណកើតឡើងជាមួយដួងចិត្តរបស់ខ្ញុំគឺពេញទៅដោយស្នាមរបួស And I didn't heal.ហើយខ្ញុំអត់តបានជាសះស្បើយ I just built up frustration and anger ខ្ញុំរស់ក្នុងជីវិតដែលពេញទៅដោយកំហឹងនិងភាពតក់ប្រមល់ក្នុងជីវិត And I had so much pain ហើយខ្ញុំមានការឈឺចាប់ច្រើន That's why I did drugs នេះហើយជាមូលហេតុដែលខ្ញុំចាប់ផ្ដើមប្រើប្រាស់គ្រឿងញៀន That's why I drank alcohol នេះហើយជាមូលហេតុដែលខ្ញុំចាប់ផ្ដើមប្រើប្រាស់គ្រឿងស្រវឹង Because I was trying to numb the pain in my heart ពីព្រោះខ្ញុំព្យាយាមធ្វើឲ្យការឈឺចាប់នេះវាស្ពឹកលែងធ្វើទុកBut no matter what I did, ប៉ុន្តែទោះបីជាខ្ញុំធ្វើអីក៏ដោយ I might feel good for a minute. ខ្ញុំគ្រាន់តែមានអារម្មណ៍ល្អដល់តែមួយភ្លែតតែប៉ុណ្ណោះ But when I woke up the next day, ប៉ុន្តែពេលខ្ញុំក្រោកពីគេងឡើងវិញ That pain was still there. ការឈឺចាប់នោះវានៅតែដដែល It was growing. វានៅតែបន្តរីកឡើងថែមទៀត It was increasing. វាចាប់ដើមរីកឡើងថែមទៀត The things that I thought would bring me life. អ្វីដែលខ្ញុំគិតថាបើខ្ញុំធ្វើទៅវាផ្ដល់ឲ្យខ្ញុំមានអត្ថន័យនៃជីវិតដ៏ល្អ Would bring me relief and healing. ហើយខ្ញុំគិតថាវានឹងនាំឲ្យខ្ញុំបានឆ្លងកាត់ការជាសះស្បើយ Those very things were actually stealing life from me. ប៉ុន្តែអ្វីដែលខ្ញុំធ្វើនោះគឺវាគ្រាន់តែនាំការបំផ្លាញនៅក្នុងជីវិតខ្ញុំតែប៉ុណ្ណោះ At the age of 16. នៅក្នុងអាយុ16ឆ្នាំ I was strung out on cocaine. ខ្ញុំចាប់ដើមប្រើប្រាស់កូកាអ៊ីនច្រើន And after a night of binge drinking.ហើយពេលខ្ញុំប្រាខ្ញុំចាប់ដើមផឹកស្រាច្រៀងរាល់យប់ Me and one of my high school friends ខ្ញុំនិងមិត្តភក្តិម្នាក់នៅវិទ្យាល័យ We robbed a bank យើងទៅប្លន់ធនាគារមួយ At 16 years old នៅក្នុងអាយុ16ឆ្នាំយើងប្លន់ធនាគារ We were arrested យើងត្រូវបានប៉ូលីសចាប់ And I stood before the judge ហើយខ្ញុំឈរនៅមុខតុលាការ And I'll never forget what he said to me ហើយខ្ញុំមិនដែលភ្លេចពាក្យដែលតុលាការបាននិយាយមកកាន់ខ្ញុំទេ He said young man you want to do the adult crime គាត់ថាបងប្អូននៅក្មេងណាស់ចង់ធ្វើជាអ្នកបាត់ធ្វើជាអ្នកប្រព្រឹត្តបទឧក្រិដ្ឋមែន You can do the adult time បើអាចបាទអ្នកបើចង់ធ្វើអ្នកអាចធ្វើបាន And I was sentenced to 4 to 20 years in prison ហើយខ្ញុំបើខ្ញុំធ្វើបានខ្ញុំនឹងត្រូវជាប់ពន្ធនាគាររយៈពេល20ឆ្នាំ But I was in prison long before I went to the physical prison ប៉ុន្តែខ្ញុំខ្លួនឯងផ្ទាល់ខ្ញុំដូចជាស្ថិតនៅក្នុងពន្ធនាគារទោះបីជារូបកាយខ្ញុំមិនទាន់ចូលពន្ធនាគារក៏ដោយ My heart was in chains នៅក្នុងដួងចិត្តរបស់ខ្ញុំដូចជាជាប់ច្រវាក់អញ្ចឹងI was in bondage. ខ្ញុំមានបន្ទុកច្រើន. I was in darkness. ខ្ញុំស្ថិតនៅក្នុងភាពងងឹតយ៉ាងជ្រៅក្នុងជីវិត. So I went to prison. ហើយពេលនោះខ្ញុំត្រូវបានគេចាប់ដាក់ពន្ធនាគារ. And the government had given me a choice. ហើយរដ្ឋាភិបាលគេឲ្យខ្ញុំមានជម្រើស. They said you have 4 to 20 years. គាត់ថាអ្នកមាន4ទៅ20ឆ្នាំ. You can do everything we want you to do. អ្នកអាចធ្វើអ្វីទាំងអស់តាមតែយើងឲ្យអ្នកធ្វើ. And you have a chance to be released in 4 years. បើសិនអ្នកធ្វើតាមយើងស្របច្បាប់នោះអ្នកនឹងអាចត្រូវបានដោះលែងរយៈពេល4ឆ្នាំនេះ. Or you can continue the same type of behavior. ឬក៏អ្នកបន្តបកិច្ចបញ្ចេញអាកប្បកិរិយាដដែល. And you can go ahead and do 20 years. នោះយើងនឹងទុកអ្នករហូតដល់20ឆ្នាំ.Well it didn't take long for me to figure out. ហើយវាមិនចំណាក់វាមិនប្របាកសម្រាប់ខ្ញុំទេក្នុងការដែលធ្វើវា. I didn't want to do 20 years. ខ្ញុំអត់ចង់បាន20ឆ្នាំទេ. Nobody wants to do 20 years. មនុស្សណាម្នាក់ចង់ជាប់ពន្ធនាគារ20ឆ្នាំទេ. So I made a decision. ហើយខ្ញុំចាប់បានធ្វើការសម្រេចចិត្ត that I was going to change my life. ដែលខ្ញុំថាខ្ញុំនឹងព្យាយាមធ្វើម៉េចផ្លាស់ប្ដូរជីវិតខ្លួនឯង. I decided that I was not going to get in trouble anymore. ខ្ញុំក៏ថាខ្ញុំនឹងមិនធ្វើឲ្យមានបង្កឲ្យមានបញ្ហាស្អីគេនៅក្នុងពន្ធនាគារទេ. So I stopped getting in trouble. ចឹងខ្ញុំអត់មានបញ្ហាអីទេ I went to school and finished my education ហើយខ្ញុំបានរៀននៅក្នុងសាលារៀនខ្ញុំបានបញ្ចប់ការសិក្សា I went to substance abuse programming ខ្ញុំចាប់ដើមចូលរួមកម្មវិធីផ្សេងៗ
I did everything I could do to set my life up for success. ខ្ញុំធ្វើគ្រប់បែបយ៉ាងដើម្បីជួយខ្ញុំមានជោគជ័យនឹងអនាគត But there was one area that I didn't know how to deal with. ប៉ុន្តែមានផ្នែកមួយដែលខ្ញុំអត់អាចធ្វើបាន No doctor could tell me how to do it. ភាពងងឹតអត់អាចប្រាប់ខ្ញុំថាតើធ្វើម៉េចដើម្បីដោះស្រាយវាបានទេ No psychologist could help me out. បាទចិត្តសាស្ត្រអីផ្សេងៗក៏អាចផ្លាស់ប្ដូរខ្ញុំបានដែរ I didn't know what to do with the pain in my heart. ខ្ញុំពីព្រោះខ្ញុំអត់ដឹងថាត្រូវធ្វើម៉េចដើម្បីដោះស្រាយជាមួយការឈឺចាប់នៅក្នុងចិត្តខ្ញុំ So I just buried my pain. ខ្ញុំចាប់ដើមកប់ទុកការឈឺចាប់របស់ខ្ញុំមួយកន្លែង I stuffed my pain. ខ្ញុំចាប់ដើមទុកវាមួយកន្លែង I tried to ignore my pain. ខ្ញុំព្យាយាមអត់ខ្វល់ខ្វាយអំពីការឈឺចាប់នេះ And finally after 5 years I was released from prison. ពេលដែលខ្ញុំចូលពន្ធនាគារ5ឆ្នាំក្រោយគេឲ្យខ្ញុំមានAnd I had it in my mind ខ្ញុំមានគំនិតនៅក្នុងគំនិតរបស់ខ្ញុំ that I was going to live life differently ដែលថាខ្ញុំនឹងចេញទៅវិញហើយរស់ក្នុងជីវិតដែលខុសពីមុន because I had a goal and a dream ដែលថាខ្ញុំធ្លាប់មានសេចក្តីសម័យរបស់ខ្ញុំ my dream was not to be famous someday សេចក្តីសម័យរបស់ខ្ញុំមិនមែនចង់ធ្វើជាមនុស្សដែលល្បីថ្ងៃណាមួយទេ or to be rich ឬក៏ចង់ធ្វើជាមហាសេដ្ឋីទេ my dream was that one day I'd be a family man នៅក្នុងសេចក្តីសម័យមួយដែលធំរបស់ខ្ញុំគឺខ្ញុំចង់ធ្វើជាម្នាក់ដែលមានគ្រួសារBecause my family was so dysfunctional. ពីព្រោះគ្រួសាររបស់ខ្ញុំដែលខ្ញុំបានធំធាត់ជាមួយនោះគឺអត់មានរបៀបរបបត្រឹមត្រូវទេ. Something in me as a young boy said that family is supposed to be different. ហើយអ្វីមួយនៅក្នុងចិត្តរបស់ខ្ញុំជឿយឹមប្រាប់ខ្ញុំថាគ្រួសារមិនមែនបែបហ្នឹងទេ. So I tried my best. ហើយខ្ញុំជឿយឹមអស់ពីសមត្ថភាព. To live a life.ដើម្បីរស់ក្នុងជីវិតខ្ញុំ But the pressures of life were too much for me. ប៉ុន្តែសម្ពាធទុកលំបាកនៅក្នុងជីវិតវាច្រើនពេកសម្រាប់ខ្ញុំ You see the pressures of life they squeeze us. សម្ចាំទុកលំបាកនៅក្នុងជីវិតវាសង្កត់យើងឲ្យកាន់តែតូច And when life squeezes you what's on the inside comes out. ហើយអ្វីនៅពេលដែលយើងចាប់បានទទួលសម្ពាធពីអ្វីដែលជាទុកលំបាកខាងក្រៅនោះអ្វីដែលមាននៅក្នុងយើងនឹងចាប់បានចេញមក I couldn't get a job because of my record.ខ្ញុំអត់អាចទទួលការងារធ្វើទេដោយសារតែខ្ញុំបានប្រព្រឹត្តអ្វីផ្សេងៗពីមុនមក And all the pain that I tried to stuff and hide ហើយការជឿចាំទៅប្រមាណដែលខ្ញុំព្យាយាមអត់ខ្វល់ខ្វាយហើយទុកវាចោល It came bubbling up out of me វាចាប់ដើមផ្ទុះឡើងចេញពីខ្ញុំពេលដែលខ្ញុំមានសម្ពាធ The words my father spoke to me were echoing in my ear ពាក្យទាំងប្រមាណដែលឪពុកខ្ញុំបានប្រាប់ខ្ញុំកាលពីខ្ញុំនៅក្មេងវាចាប់ដើមផុសឡើងនៅក្នុងគំនិតរបស់ខ្ញុំ You're worthless អ្នកកូនឯងគ្មានប្រយោជន៍ទេ You're never going to amount to anything មិនឯងមិនអាចសម្រេចស្អីបាននោះទេAnd so I just surrendered. ហើយពេលនោះខ្ញុំចាប់ដើមចោះចូលពីទាំងអស់ហ្នឹង I thought this must be my purpose in life. ខ្ញុំគិតថាវាប្រហែលជានឹងហើយជាជីវិតរបស់ខ្ញុំ This must be what I was created for. ប្រហែលជានឹងហើយជារបៀបដែលខ្ញុំរស់នៅរបស់អ្វីដែលព្រះអម្ចាស់កើតខ្ញុំគឺប្រហែលជាអញ្ចឹងហើយ And I went headlong back into a life of crime. ហើយខ្ញុំចាប់ដើមមានជីវិតដែលប្រព្រឹត្តអ្វីផ្សេងៗដែលមិនល្អ Crime became my career. ការដែលចាប់ដើមមានជំនាញក្នុងការប្រព្រឹត្តបទឧក្រិដ្ឋនេះជាជំនាញរបស់ខ្ញុំ I spent most of my young life taking from others ខ្ញុំជាយាមនៅក្នុងជួរខ្ញុំជាយាមយកប្រយោជន៍ពីអ្នកដទៃផ្សេងទៀត because I thought it would add value to my life ដោយសារខ្ញុំគិតថាបើសិនមកខ្ញុំខ្លាំងនោះខ្ញុំនឹងក្លាយជាមនុស្សដែលមានតម្លៃ I was rearrested and put right back in prison ខ្ញុំចាប់បានត្រូវបានពួកគេចាប់បលីចាប់ខ្ញុំម្ដងទៀតហើយដាក់ខ្ញុំពន្ធនាគារលើកទី2 I thought that my life was over ខ្ញុំគិតថាជីវិតខ្ញុំលើកនេះអស់ផ្លូវហើយ surely I was going to spend the rest of my life in prison គិតថាពេលនេះគឺជាពេលដែលខ្ញុំនឹងស្ថិតនៅក្នុងពន្ធនាគារមួយជីវិតហើយ my dreams were gone សេចក្តីសង្ឃឹមខ្ញុំត្រូវបានបាត់បង់ my hope was dead សេចក្តីសង្ឃឹមរបស់ខ្ញុំត្រូវបានអស់ហើយ and I was considering taking my own life ហើយខ្ញុំចាប់ផ្ដើមគិតអំពីយុទ្ធសាស្ត្រធ្វើម៉េចសម្រាប់ខ្លួនឯងឲ្យបាន because I didn't believe I had a purpose ដោយសារតែខ្ញុំគិតថាខ្ញុំរស់នៅគ្មានន័យស្អីទេ or a future
ឬក៏អនាគតខ្ញុំក៏គ្មានដែរ But see something that was part of my life ever since I was a boy ប៉ុន្តែមានអ្វីមួយដែលជាផ្នែកដែលបានដាក់ក្នុងជីវិតខ្ញុំពេលខ្ញុំនៅក្មេង I was raised in church ខ្ញុំត្រូវបានធំឡើងនៅក្នុងក្រុមជំនុំដែរតា I heard all the stories about Jesus and Moses ខ្ញុំបានឮសាច់រឿងទាំងអស់នៅក្នុងព្រះគម្ពីរលោកម៉ូសេព្រះយេស៊ូវខ្ញុំឮទាំងអស់ Mary and the wise men លោកបានាងម៉ារីនឹងហោរាទាំង3 I prayed prayers ខ្ញុំចាប់ដាំដឹងអំពីរបៀបអធិដ្ឋាន I knew a lot about God ខ្ញុំដឹងច្រើនអំពីព្រះជាម្ចាស់ But I never knew him personally ប៉ុន្តែខ្ញុំមិនដែលស្គាល់ព្រះអង្គផ្ទាល់ខ្លួនទេ And when I was in prison the first time នៅពេលដែលខ្ញុំចូលពន្ធនាគារលើកទី1នោះ I met some very strange men ខ្ញុំបានជួបជាមួយនឹងមនុស្សម្នាក់ចម្លែក Everybody else was angry មនុស្សគ្រប់គ្នាសុទ្ធតែជាមនុស្សមួម៉ៅនៅក្នុងពន្ធនាគារនោះ These men were different ប៉ុន្តែមនុស្សម្នាក់នេះខុសគេ They were happy គាត់ជាមនុស្សដែលពេញទៅដោយភាពសប្បាយរីករាយ They walked around carrying Bibles គាត់ដើរនៅក្នុងពន្ធនាគារហើយគាត់មានព្រះគម្ពីរ I got to be friends with one of them ខ្ញុំចាប់ដើមរៀនស្គាល់ពួកគាត់ And he said some words ហើយគាត់បាននិយាយពាក្យមួយចំនួនThat tried to penetrate my heart. គាត់ព្យាយាមធ្វើមកឲ្យពាក្យនឹងដកជាប់នៅក្នុងចិត្តខ្ញុំ. He told me the truth. គាត់ប្រាប់ខ្ញុំអំពីសេចក្តីពិតមួយ. He said, "Mike, don't you know Jesus loves you?" គាត់ថាលោកម៉ៃដឹងទេថាព្រះយេស៊ូវស្រឡាញ់លោកម៉ៃខ្លាំងណាស់. Don't you know he has a plan for your life? គាត់ដឹងទេថាព្រះអង្គទ្រង់មានភិនផែនការសម្រាប់ជីវិតរបស់អ្នក. He died to set you free. ព្រះអង្គទ្រង់លះបង់ប្រជជនដើម្បីឲ្យអ្នកមានសេរីភាព. He created you for greatness. ព្រះអង្គទ្រង់បានបង្កើតអ្នកមកចេញពីភាពដ៏ល្អអស្ចារ្យ.But my heart couldn't receive it. ប៉ុន្តែដួងចិត្តខ្ញុំអត់អាចទទួលពាក្យទាំងអស់នឹងបាន. I said I don't need your religion. ខ្ញុំក៏ថាខ្ញុំអត់ត្រូវការសាសនាលោកឯងទេ. I heard all that growing up. ខ្ញុំឮអស់ហើយខ្ញុំស្គាល់អស់ហើយពាក្យទាំងអស់នឹង. I didn't believe that God would want to have anything to do with me. ខ្ញុំក៏នឹងមិនជឿថាព្រះអង្គចង់បានខ្ញុំទៀតដែរ. So I'm back in my cell. ហើយនៅពេលនោះខ្ញុំនៅម្នាក់ឯង. About to commit suicide. ខ្ញុំគិតអំពីរបៀបសម្លាប់ខ្លួនឯង. And I remembered the words that those men spoke to me. ហើយពាក្យដែលលោកដែលបរិសុទ្ធម្នាក់នេះបានប្រាប់ខ្ញុំចាប់ដើមផុសឡើង. All the anger and pain in my heart. ទាំងភាពមួម៉ៅនិងកំហឹងនៅក្នុងចិត្តខ្ញុំ. I directed it to God. ខ្ញុំយកវាយកទៅថ្វាយព្រះអម្ចាស់យេស៊ូវគ្រីស្ទ. And I said if you love me so much. ហើយខ្ញុំថាប្រសិនបើព្រះអង្គស្រឡាញ់ខ្ញុំមែន. If you've got this great plan for my life. ប្រសិនបើព្រះអង្គពិតជាមានផែនការសម្រាប់ខ្ញុំមែន. Then how come my life is so messed up? តើហេតុអីបានជាជីវិតខ្ញុំរញ៉េរញ៉ៃមែន? It was the first time I heard God's voice. ពេលគិតជាលើកដំបូងដែលខ្ញុំបានឮសំឡេងរបស់ព្រះអង្គ. And he simply said these words. ហើយព្រះអង្គនិយាយពាក្យនេះយ៉ាងស្រួលមែនទែន. These words that changed my life forever. ពាក្យតាមម៉ាក់នេះផ្លាស់ប្ដូរជីវិតខ្ញុំទាំងស្រុង. Because these words penetrated my heart. ព្រះថាពាក្យនេះបានចាប់ដើមធ្វើកោវះកាត់នៅក្នុងដួងចិត្តរបស់ខ្ញុំ. He said, "Call on me, son." ព្រះអង្គប្រាប់ទូថាចូលហៅបិតាមកកូនអើយ. When he said, "Son," នៅពេលដែលព្រះអង្គថាកូនអើយ. It penetrated the hardness of my heart. ចិត្តរបស់ខ្ញុំដែលរឹងរូសនេះចាប់ដើមទន់. Light broke into the darkness. ជីវិតចាប់ដើមកើតឡើងនៅក្នុងទីងងឹត. I got on my knees. ខ្ញុំចាប់ដើមលុតជង្គង់ចុះ. I put my hands out. ខ្ញុំលើកដៃឡើង. And I said, "God, I have ruined this life." ខ្ញុំនិយាយថាព្រះអង្គអើយខ្ញុំបានបំផ្លាញជីវិតខ្លួនឯង. I surrender. ឥឡូវនេះខ្ញុំចោះចូល. You take it. ព្រះអង្គសូមយកចោះ. It's your life now. វាជារបស់ព្រះអង្គហើយ. Yeah. The way I was raised, I thought I had to confess every sin. របៀបដែលខ្ញុំធំឡើងខ្ញុំគិតថាខ្ញុំត្រូវតែសារភាពគ្រប់ទាំងអំពើបាបទាំងអស់. So I said I'm sorry I pushed my sister down when I was 4. ពីព្រោះខ្ញុំធ្លាប់បានសារភាពនៅពេលដែលខ្ញុំធ្វើឲ្យបងស្រីរបស់ខ្ញុំដួលពេលខ្ញុំអាយុ4ឆ្នាំ. I'm sorry I put the cat in the dryer when I was 6. ខ្ញុំ But when I got off my knees. ប៉ុន្តែនៅពេលដែលខ្ញុំលុតជង្គង់នៅពេលនោះ. Nothing changed around me. អត់មានអីផ្លាស់ប្ដូរជុំវិញខ្ញុំទេ. But everything changed in me. ប៉ុន្តែមានអ្វីផ្លាស់ប្ដូរយ៉ាងធំនៅក្នុងចិត្តខ្ញុំ. Because for the first time when I looked into my heart. ដោយសារតែពេលនេះជាពេលដំបូងដែលខ្ញុំមើលមកកាន់ចិត្តខ្លួនឯង. Instead of pain and anger. ជាជាងការដែលខ្ញុំមួម៉ៅហើយឈឺចាប់. I had a joy and a peace. ខ្ញុំចាប់ផ្ដើមមានអំណរកើតឡើងជាលើកដំបូងក្នុងជីវិត. Yeah.
My freedom didn't come. សេរីភាពខ្ញុំអត់ទាន់បានមកដល់ The day the government let me out of prison. សេរីភាពខ្ញុំពិតប្រាកដមិនមែនពេលដែលគេប្រឡែងខ្ញុំដោះលែងខ្ញុំចេញពីពន្ធនាគារនោះទេ My freedom came the moment I let Jesus in my heart. សេរីភាពខ្ញុំគឺកើតឡើងយ៉ាងពិតប្រាកដពេលដែលខ្ញុំមានព្រះអង្គនៅក្នុងចិត្តរបស់ខ្ញុំ That's when my freedom came. នេះគឺជាសេរីភាពដ៏ពិតប្រាកដដែលខ្ញុំត្រូវការ8 months after I was released. 8ខែក្រោយពេលដែលខ្ញុំត្រូវបានគេដោះលែង I got married to my beautiful wife Stephanie. មានប្រពន្ធមួយដែលស្រស់ស្អាត Oh yeah.We've been married for 17 years. យើងរៀបការ7 ដល់10ឆ្នាំហើយ I've got two beautiful children. យើងមានកូន2នាក់ My daughter Sophia. កូនខ្ញុំ Sophia. She's 14 years old. យើង14ឆ្នាំហើយ And she ain't never getting married. ហើយគាត់អត់តន់រៀបការបាទគាត់ថាគាត់ចង់រៀបការតិចទេ Then my son Riley. ហើយកូនខ្ញុំកូនប្រុស He's 12. គាត់12ឆ្នាំហើយ And he's a mini conqueror. គាត់ចង់បាទគាត់ថាជាអ្នកដែលមហាកម្លាំងតូចMy life is really good now. ជីវិតខ្ញុំពេលនេះល្អប្រសើរហើយ Instead of taking from others. ជាជាងការដែលយកប្រយោជន៍ពីអ្នកដទៃ I spend my life giving to others. ខ្ញុំជាយឹមចំណាយជីវិតខ្ញុំឲ្យទុនទៅកាន់អ្នកដទៃផ្សេងទៀត Because I received the greatest gift ever given to mankind. ដោយសារតែខ្ញុំបានទទួលកាដូមួយដ៏អស្ចារ្យដែលមនុស្សដទៃផ្សេងទៀតអត់ទាន់មាន The gift of salvation through Jesus Christ. គឺជាការសង្គ្រោះតាមរយៈព្រះអម្ចាស់ Jesus Christ.It's a free gift. វាគឺជាកាដូដ៏ free អត់គិតថ្លៃ There's nothing you can do to pay for it. គ្មានអីដែលយើងចាំបាច់ត្រូវធ្វើដើម្បីទទួលការសង្គ្រោះទេ Because Jesus Christ paid for it with his blood. ពីព្រោះព្រះអម្ចាស់ Jesus Christ បានលះបង់ប្រជជនរងបងថ្លៃឲ្យយើងរួចហើយ He poured his life out as a sacrifice. ព្រះអម្ចាស់ទ្រង់បានលះបង់ប្រជជនព្រះអម្ចាស់ឲ្យធ្វើជាយ៉ាញ់បូជាលុបលាងអំពើបាបរបស់យើងរួចហើយ He did not deserve to die. ព្រះអម្ចាស់អត់ស័ក្តិសមនឹងទទួលទោសនឹងទេAnd man does not deserve to live. ហើយមនុស្សក៏មិនស័ក្តិសមនឹងមានជីវិតដែរ But he did it for us. ប៉ុន្តែព្រះអង្គបានធ្វើវាជំនួសយើង Because he loves us so much. ដោយសារតែព្រះអង្គស្រឡាញ់យើងខ្លាំងណាស់ Because he wants the best for our lives. ហើយព្រះអង្គទ្រង់ចង់ឲ្យយើងមានជីវិតមួយដែលល្អបំផុតអ្វីដែលព្រះអង្គចង់ឲ្យយើង He wants us to experience him. ព្រះអង្គទ្រង់ចង់ឲ្យយើងជួបជាមួយព្រះអង្គនៅឯនគរឋានសួគ៌ជីវិតអស់កល He doesn't want us just to read about him. ព្រះអង្គចង់ឲ្យយើងគ្រាន់តែអានព្រះគម្ពីរដឹងអំពីព្រះអង្គទេ He wants us to experience his presence. ព្រះអង្គចង់ឲ្យយើងមានបទពិសោធន៍ផ្ទាល់ជាមួយនឹងព្រះអង្គ That's why Jesus sent the Holy Spirit on the earth. នេះហើយជាមូលហេតុដែលព្រះវិញ្ញាណបរិសុទ្ធព្រះអង្គចុះមកលើផែនដី The power of God to break off every yoke of bondage in your life. ព្រះអង្គយើងមានរាធានុភាពតាមរយៈព្រះវិញ្ញាណឲ្យយើងបំបែករាល់ទាំងចំណងផ្សេងៗនៅក្នុងជីវិត To heal every sickness. ដើម្បីឲ្យយើងមានអំណាចព្យាបាលរាល់ទាំងជំងឺទាំងអស់នៅក្នុងរូបកាយយើង To break every demonic power. យើងមានអំណាចដើម្បីបំបែកវត្ថុសាអំណាចរបស់វត្ថុសាសិទ្ធនិងអំណាចរបស់មារសាតាំងក្នុងជីវិត And this morning that's what's going to happen. ហើយនៅព្រឹកនេះនឹងជាអ្វីដែលនឹងកើតឡើង The Holy Spirit is going to manifest himself. He's going to break every yoke of bondage off of your life. ព្រះអង្គទ្រង់នឹងដោះរាល់ទាំងបន្ទុកបញ្ហានៃជីវិតលោកអ្នកចេញពីលោកអ្នក He's going to heal every sickness and disease. ព្រះអង្គនឹងព្យាបាលរាល់ទាំងជំងឺទាំងអស់ដែលលោកអ្នកនាំមកជាមួយ But it all starts with a decision. ប៉ុន្តែអ្វីទាំងអស់នេះអាចកើតឡើងបានលុះត្រាតែយើងធ្វើការសម្រេចចិត្តមួយ God won't force himself on any of us. សូមព្រះអង្គទ្រង់មិនជាព្រះដែលបង្ខំមនុស្សណាម្នាក់ទេ He must be invited. គឺព្រះអង្គគ្រាន់តែអញ្ជើញតែប៉ុណ្ណោះ So I'd like you to bow your heads and close your eyes. សូមឲ្យលោកអ្នកបិទភ្នែកអោនមុខចុះជាមួយគ្នាNo looking around. កុំមើលអ្នកដទៃផ្សេងទៀត This is a moment between you and your father. វាគឺជាពេលដែលលោកអ្នកបងប្អូនផ្ទាល់ជាមួយនឹងព្រះអង្គជួបគ្នា I want you to get alone with your heart. ខ្ញុំចង់ឲ្យលោកអ្នកបងប្អូននៅតែឯងនៅក្នុងដួងចិត្តរបស់យើង One day every one of us will die. នៅថ្ងៃមួយយើងគ្រប់គ្នានឹងអស់ជីវិតទៅ We'll stand before God. យើងនឹងឈរនៅមុខបល្ល័ង្ករបស់ព្រះដ៏មានព្រះជន្មគង់នៅ He's going to look us in the eyes. ព្រះអង្គទ្រង់នឹងទតមើលយើងចំភ្នែកយើង And he's going to ask us one question. ហើយព្រះអង្គនឹងសួរសំណួរមួយ Do you know my son?
តើអ្នកស្គាល់បុត្រធីតាយើងដែរឬអត់ Jesus Christ គឺព្រះយេស៊ូវគ្រីស្ទ Not do you know about him មិនមែនតើអ្នកដែរឮអំពីព្រះអង្គអត់ទេ Not have you gone to church តើអ្នកធ្លាប់ទៅវិហារដែរអត់ទេ But do you know my son ប៉ុន្តែតើអ្នកស្គាល់បុត្រធីតារបស់យើងដែរឬអត់ And does he know you ហើយតើបុត្រយើងស្គាល់អ្នកដែរឬអត់ That's the question នេះជាសំណួរតែមួយគត់ That's going to determine eternity ដែលវានឹងកំណត់ជោគវាសនានៅអនាគត Whether you spend itseparated from him តើយើងនឹងត្រូវបានទទួលជីវិតអស់កលដែលដាច់ចេញពីព្រះអង្គ Or you spend it in the presence of the living God ឬក៏យើងនឹងមានជីវិតដែលអស់កលជានិច្ចនៅក្នុងព្រះវត្តមានព្រះអង្គ If you are in your heart right now បើសិនមកដួងចិត្តរបស់លោកអ្នកឥឡូវនេះ If you say Mike I don't know him តើយើងគិតថាលោកម៉ៃខ្ញុំដូចជាអត់បានស្គាល់ព្រះអង្គផ្ទាល់ទេ I may know a lot about him ខ្ញុំបានឮច្រើនអានព្រះអម្ពីច្រើនអម្ពីគាត់អម្ពីព្រះអង្គ But I don't have a relationship with him តើខ្ញុំអត់មានទំនាក់ទំនងផ្ទាល់ជាមួយព្រះអង្គទេ Here's good news for you this morning ដំណឹងល្អមួយសម្រាប់លោកអ្នកព្រឹកនេះ You can know him លោកអ្នកអាចស្គាល់ព្រះអង្គផ្ទាល់ខ្លួនបាន One choice ជាជម្រើសតែមួយដែលយើងត្រូវតែ One decision ការសម្រេចចិត្តតែមួយដែលយើងគួរធ្វើ That can change your life forever ដែលវានឹងផ្លាស់ប្ដូរជីវិតរបស់យើងទាំងស្រុងរហូតតទៅ So with every head bowed សូមបន្តបិទភ្នែកអោនមុខចុះ All eyes closed សូមបន្តបិទភ្នែក I'm going to count to 3ខ្ញុំនឹងរាប់1ដល់3 And if that's you បើសិនបើលោកអ្នកថាខ្ញុំនឹងហើយដែលត្រូវការ You say I want this relationship ថាខ្ញុំពិតជាត្រូវការទំនាក់ទំនងមួយនេះខ្លាំងណាស់ I want to know the author of life ខ្ញុំចង់ស្គាល់អ្នកដែលបានបង្កើតជីវិតបរិបូរណ៍នេះ I'm tired I'm weary ខ្ញុំអស់កម្លាំងហើយI'm tired of trying to do it on my own. ខ្ញុំព្យាយាមធ្វើគ្រប់កិច្ចការទាំងអស់តាមគំនិតខ្លួនឯងរួចហើយ. Jesus, I'm surrendering to you. ព្រះយេស៊ូវអើយខ្ញុំនឹងចាប់ផ្ដើមថ្វាយជីវិតទៅកាន់ព្រះអង្គចុះចូលទៅកាន់ព្រះអង្គ. I'm going to count to 3. ខ្ញុំនឹងរាប់1ដល់3. And I simply want you to raise your hand. ខ្ញុំគួរណាចង់លោកអ្នកលើកដៃពេលដែលខ្ញុំរាប់ហើយ. I want you to raise it high. សូមលើកដៃឲ្យខ្ពស់ពេលដែលខ្ញុំរាប់ហើយដែលលោកអ្នកត្រូវការនោះ. 1 2 2 3 3 Slip up your hands. បើត្រូវការព្រះអង្គនៅក្នុងចិត្តយើងសូមលើកដៃ. Wow. Wow.Hands everywhere. អរគុណច្រើនខ្ញុំឃើញដៃច្រើនមកលើកឡើងទទួលព្រះអង្គ Wow. Praise the Lord. អរព្រះគុណព្រះអង្គ Praise God. អរព្រះគុណព្រះអង្គ Praise God. You can put your hands down. ហើយដាក់ដៃចុះវិញបាន Now I'm going to ask you to do something courageous. ចឹងខ្ញុំសូមឲ្យលោកអ្នកបងដែលលើកដៃមិញធ្វើអ្វីមួយទៀតដែលវាធ្វើឲ្យយើងបង្ហាញអំពីភាពក្លាហានរបស់យើង If you raise your hands. បើយើងបានលើកដៃអំពីមិញ Indicating your desire for a relationship with him. ដែលយើងបង្ហាញថាខ្ញុំពិតជាចង់បានទំនាក់ទំនងផ្ទាល់ជាមួយព្រះអង្គមែនI want you to get out of your seat and come up around this stage. ចាំលោកអ្នកមានចិត្តក្លាហានចេញពីកៅអីរបស់យើងកងខ្វល់ពីអ្នកណាទាំងអស់ហើយឡើងមកខាងមុខនេះ Come on up. ឡើងមក Come on. Everybody gather around here and raise your hands. And the leaders of the church also. ហើយខ្ញុំអញ្ជើញអ្នកដឹកនាំក្រុមជំនុំអ្នកដឹកនាំក្រុមជំនុំថ្មីក្រុមការងារយើង This is not a time to grab bricks or anything like that. វាមិនជាពេលដែលយើងមកលេងអត់ឬក៏មកបណិតស្អីទេSo don't be messing with the bricks. ដូច្នេះសូមកុំអានចាប់អារម្មណ៍ទៅលើអត់ទាំងអស់ហ្នឹងឯងមកសូមឡើងមកហើយជួបសូមឡើងមកជួបជាមួយអ្នកដឹកនាំរបស់យើង Come on come close សូមឡើងមកជួបជាមួយគាត់មកអគៀកមក Come on come on up come forward ឡើងមកលោកមកក្មេងៗអាចនៅស្ងៀមតិចក៏បានលេងអី Come forward come on in here អ្នកដែលត្រូវការព្រះអង្គអ្នកដែលចង់អធិដ្ឋានចង់ទទួលជឿព្រះអង្គសូមឡើងមក Come on សូមឡើងមក Come onYou can step in there. You can step in there. It's okay. Come on. Come on. We want to fit everybody in here. Some ចូលមក. បាទអ្នកខាងមុខសូមវេចប្រឡោះចូលខាងមុខនេះមកអាចឈរលើក្តារនឹងបានអត់អីទេ. វេចប្រឡោះដែលយើងអាចឈរបាន. Yes, come on. សូមតឡើងមកបើសិនបើយើងពិតជាចង់បានទំនាក់ទំនងជាមួយព្រះអង្គ.
Jesus says anybody who calls on the name of the Lord ព្រះយេស៊ូវគ្រីស្ទបានប្រាប់ទូថាអស់អ្នកណាដែលប្រកាសព្រះនាមរបស់ព្រះអង្គ shall be saved គេនឹងទទួលបានការសង្គ្រោះ And that's what you're about to do ហើយនេះជាអ្វីដែលយើងនឹងធ្វើជាមួយគ្នាYou're about to cry out to the living God. យើងនឹងស្រែកឈ្មោះព្រះនាមព្រះអង្គឡើង With all your heart. អស់ពីដួងចិត្តរបស់យើង Are you ready? ត្រៀមហើយនៅលោកអ្នកបងប្អូន Raise your hands toward heaven. សូមលើកដៃឡើងលើ From where the gift of life comes from. ជាកន្លែងដែលយើងនឹងទទួលជីវិតដ៏ពេញបរិបូរណ៍ And repeat this with me. ហើយនិយាយពាក្យនេះជាមួយខ្ញុំ Say it with all of your heart. និយាយចេញពីចិត្តរបស់យើងកុំខ្វល់ពីអ្នកដទៃ Say dear Jesus. សូមនិយាយថាព្រះយេស៊ូវអើយI need you. ខ្ញុំត្រូវការព្រះអង្គ I receive your salvation. ខ្ញុំទទួលយកការសង្គ្រោះពីព្រះអង្គ The free gift. ជាអំណោយដែលឥតគិតថ្លៃ I confess. ខ្ញុំសារភាព That I have sinned. ថាខ្ញុំជាមនុស្សបាប Against you. ដែលប្រឆាំងនឹងព្រះអង្គAnd against my fellow man. នឹងប្រឆាំងមិត្តភក្តិរបស់ខ្ញុំ But in this moment. ប៉ុន្តែពេលនេះ I surrender my life. ខ្ញុំចោះចោល I repent of my sin. ខ្ញុំសារភាពពីអំពើបាប Take my heart. សូមយកដួងចិត្តខ្ញុំ Jesus I declare. ព្រះយេស៊ូវអើយខ្ញុំប្រកាសThat you are my Lord. ថាព្រះអង្គជាព្រះអង្គម្ចាស់ And that you are my savior. និងជាអ្នកសង្គ្រោះជីវិតខ្ញុំ In Jesus name. ក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទ Now the Holy Spirit is going to be poured out. ព្រះវិញ្ញាណបរិសុទ្ធព្រះអង្គនឹងនៅក្បែរលោកអ្នកហើយប៉ះពាល់លោកអ្នក Here he comes. ព្រះអង្គមកហើយ Here he comes. ព្រះអង្គប៉ះពាល់លោកអ្នកហើយ Go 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 yes yes yes. បើយើងចង់យំយើងយំព្រះអង្គកំពុងប៉ះពាល់យើងយើងចង់លើកជង្គង់លើកជង្គង់ពេលរបស់យើងជាមួយបងកុំខ្វល់ពីណាទេផ្សេងទៀតទទួលយកសម្រាប់ខ្លួនឯងកុំខ្វល់ពីគេកុំខ្វល់ពីគេនេះជាពេលរបស់យើងផ្ទាល់ខ្លួនជាមួយព្រះអង្គ Yeah he's filling ទទួលយកពីព្រះអង្គ He's filling you បងកំពុងប៉ះលោកអ្នកបងកំពុងតែឲ្យអារម្មណ៍របស់អ្នកមានអំពីព្រះអង្គ Backs are being healed right now អ្នកដែលឈឺចង្កេះឈឺខ្នងបានជាដែរ Right now backs are being healed ឥឡូវនេះក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទAddictions are broken in the name of Jesus. អ្នកដែលញៀនផ្សេងផ្សេងត្រូវបានបំបែកក្នុងព្រះនាមព្រះយេស៊ូវ Spirit of suicide broken in the name of Jesus. វិញ្ញាណមានការចង់សម្លាប់ខ្លួនត្រូវតែចេញក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទ Yes. Bondage is broken in Jesus name. បន្ទុកផ្សេងផ្សេងត្រូវបំបែកក្នុងព្រះនាមព្រះយេស៊ូវ Generational curses broken. បណ្ដាសាតពូជត្រូវបំបែកឥឡូវនេះក្នុងព្រះនាមព្រះយេស៊ូវYes, the spirit of the living God. ព្រះវិញ្ញាណព្រះដែលមានព្រះជន្មគង់នៅអើយ He's moving among his people right now. សូមបំពេញដល់ប្រជាជនដ៏កើតបុត្រធីតារបស់ព្រះអង្គទាំងអស់ Somebody somebody's ear អ្នកដែលធំបានជាឥឡូវនេះក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទ Your ear is opening. គេនឹងបានឮ Yes, there's pain in your knees. ការជួយចាប់នៅជង្គង់ Pain being healed right now. ជួយនៅក្នុងរូបកាយត្រូវបានជាក្នុងព្រះនាមព្រះយេស៊ូវ He's healing his people right now. ការជាសះស្បើយកើតឡើងហើយសម្រាប់លោកអ្នកក្នុងព្រះនាមព្រះយេស៊ូវ Yes, ទទួលយកថែមទៀតទទួលយកថែមទៀតទទួលយកថែមទៀតដល់ដល់ហើយវិញឲ្យទទួលយកការជាសះស្បើយពីព្រះ Fire fire God ទទួលយកភ្លើងនៃព្រះវិញ្ញាណនឹងជាបាយើងទទួលយកថែមទៀតទទួលយកថែមទៀតMore ទទួលយកថែមទៀតកុំខ្លាចខ្មាស់គេយើងទទួលសម្រាប់ខ្លួនយើងគ្មានអ្នកណាអាចធ្វើជំនួសយើងបានទេទទួលយកសម្រាប់ខ្លួនឯងទទួលយក Broken relationships are being healed right now ទំនាក់ទំនងដែលធ្វើឲ្យការជឿឲ្យមានការជឿចាប់នោះត្រូវបានជាសះស្បើយ Marriages are being healed អពាហ៍ពិពាហ៍ដែលមានបញ្ហាត្រូវបានជាសះស្បើយ
Yes, more. Some of you have been crying out for breakthrough. ប្រហែលមនុស្សមួយចំនួនបានព្យាយាមអង្វរព្រះអង្គសម្រាប់ការទម្លុះទម្លាយនៃបញ្ហាក្នុងជីវិត Your breakthrough is coming today. ឥឡូវនេះចាប់ផ្ដើមហើយលោកអ្នកចាប់ផ្ដើមហើយ It's coming today. ព្រះអង្គបំពេញឲ្យលោកអ្នកនៅថ្ងៃនេះហើយ He hears your heart. ព្រះអង្គទ្រង់បានឮដួងចិត្តដែលស្រែកហៅព្រះអង្គ He hears the cries of your heart. ព្រះអង្គបានឮសម្រែកយំសោករបស់លោកអ្នកដែរ Yes. More Holy Spirit, more. Hallelujah. More. Oh, shalala. More.More. More Jesus, more. Pour out your love. Pour out your love. Pour out your love. Pour out Jesus. Pour out. Pour out. More Jesus. More. Hallelujah. សូមកុំបែកអារម្មណ៍ពីអ្នកណាទាំងអស់សូមទទួលយកសម្រាប់ខ្លួនឯង More. ទទួលយកសម្រាប់ខ្លួនឯង Yes.ទទួលយកសម្រាប់ខ្លួនឯងបើយើងឈឺកន្លែងណាដាក់ដៃកន្លែងហ្នឹងហើយទទួលការជាសះស្បើយឥឡូវនេះទទួលការជាសះស្បើយឥឡូវនេះទទួលយកការជាសះស្បើយឥឡូវនេះក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទយើងបានជាសះស្បើយព្រះអម្បានមកកាត់យើងមកដើម្បីឈឺចាប់នោះទេបើសិនតែយើងមានផ្នែកដែលឈឺនៅក្នុងខ្លួនរបស់យើងBut the pain is there no more. ហើយនៅយើងមានអារម្មណ៍ថាដូចជាវាបាត់ពីយើងហើយ I want you to wave your hands. ចាំអ្នកបក់ដៃមកខ្ញុំបើសិនមកអ្នកបានទទួលការជាសះស្បើយមែន Wow, look at that. Wow, អរគុណព្រះអង្គអរគុណព្រះអង្គ Healing. ការជាសះស្បើយជារបស់លោកអ្នក Healing. ការជាសះស្បើយ Wow. Wow. Praise the Lord. Thank you Jesus. Praise the Lord. Praise you Jesus. អរគុណព្រះយេស៊ូវ Praise you Jesus. Would everybody look at me?គ្រប់គ្នាសូមមើលមកខ្ញុំ This is a God moment right now. នេះគឺជាពេលដែលព្រះអង្គប៉ះពាល់លោកអ្នកហើយ I'm going to tell you the truth right now. ខ្ញុំចង់ប្រាប់សេចក្តីពិតមួយទៅកាន់លោកអ្នក When you leave this church, នៅពេលដែលលោកអង្គចេញពីក្រុមជំនុំនេះទៅ All the problems of life will still be there. បញ្ហាដែលយើងបានជួបប្រទះពីមុនដែលយើងមកវាប្រហែលជានៅកន្លែងហ្នឹងដដែល The problems of life don't change. សូមចាំបញ្ហានៅខាងក្រៅនៃជីវិតយើងវាអត់But, but you've changed. But they have a flash blow, Cooper on flash blow, clone you in the canonie. Instead of being crushed by the weight, you're going to rise up above it. Because you got Jesus in your life. Because you got Jesus in your life. And you know what? There's power in numbers. The Bible says to forsake not the gathering of yourselves together. ព្រះគម្ពីរបានចែងថាសូមកុំបោះបង់ការដែលយើងជួបជុំគ្នាចោលអី And I know I may be a little biased. ប្រហែលជាខ្ញុំគិតថាខ្ញុំពេលខ្លះចូលចិត្តនៅម្នាក់ឯង But this is the most powerful church in all of Cambodia. ប៉ុន្តែសូមចាំនេះគឺជាពេលមួយដ៏អស្ចារ្យជាកន្លែងដ៏អស្ចារ្យនៅក្នុងប្រទេសកម្ពុជាដែលយើងអាចទទួលនេះ This is a place where you will grow. ជាកន្លែងដែលយើងនឹងរីកចម្រើនឡើងធំឡើងថែមទៀត Where you will strengthen yourself. ជាកន្លែងដែលយើងមានកម្លាំងខ្លាំងឡើងថែមទៀត And you'll walk in the ways of the living God. ហើយយើងនឹងរស់ក្នុងជីវិតដែលព្រះអង្គសព្រះហឫទ័យ And the best thing you can do. ហើយរបៀបមួយដែលល្អបំផុតដែលយើងអាចធ្វើបាន Is take what you've received today. សូមទទួលយកអ្វីដែលអ្នកបានទទួលនៅAnd tell others. យកទៅប្រាប់អ្នកតែផ្សេងទៀតដែលយើងជួប Because your nation is out there crying. ពលប្រជាជនរបស់លោកអ្នកបងនៅខាងក្រៅគេកំពុងតែស្រែកយំដូចយើងដែរ The people are broken. ពួកគេជួបជាមួយនឹងការឈឺចាប់ទុក្ខលំបាកផ្សេងផ្សេង And they need a healer. ហើយគេត្រូវការអ្នកព្យាបាលដួងចិត្តរបស់ពួកគេដែរ And you know who the healer is. ហើយលោកអ្នកបានស្គាល់ហើយថាអ្នកណាជាអ្នកដែលនាំចម្លើយនៅកាន់ជីវិត His name is Jesus Christ. គឺព្រះព្រះអង្គជាព្រះយេស៊ូវគ្រីស្ទតែមួយអរគុណដល់លោកអ្នកបងប្អូន Hallelujah អរលោកអ្នកបងប្អូនពេលវេលានេះជាពេលវេលាដែលពិសេសមែនទែន
ដែលលោកអ្នកបងបានមកទីនេះដែលលោកអ្នកបងបានឆ្លើយតបជាមួយនឹងព្រះគុណនិងសេចក្តីស្រឡាញ់របស់ព្រះជាម្ចាស់នេះគឺជាចំណុចចាប់ផ្ដើមនៃជីវិតរបស់លោកអ្នកបងប្អូនជាចំណុចចាប់ផ្ដើមជាចំណុចដំបូងសូមអនុញ្ញាតឲ្យចំណុចដំបូងនេះជាគ្រាប់ពូជមួយដែលផ្ដល់កម្លាំងចិត្តរបស់យើងអាចលើកដៃទាំងពីរទៅឡើងលើទាំងអស់គ្នាជាការសញ្ញាដែលចោះចូលដល់ខ្ញុំចោះចូលខ្ញុំចោះចូលជាមួយនឹងគម្រោងការរបស់ព្រះជាម្ចាស់Hallelujah. Hallelujah. លោកអ្នកបងប្អូនដែលនៅក្រោយសម្ដាប់ដៃមកបានមកនៅអធិដ្ឋានអធិដ្ឋានដល់អស់គ្នា Hallelujah. ស្រែកឈ្មោះទៅកាន់នគរឋានសួគ៌ Hallelujah. ពេលវេលានេះជាពេលវេលាដែលអស្ចារ្យ Hallelujah. ដែលព្រះអង្គបានមានព្រះបន្ទូលថានៅពេលវេលាចុងក្រោយព្រះអង្គនឹងចាក់ព្រះវិញ្ញាណរបស់ព្រះអង្គលើកូនប្រុសកូនស្រីរបស់ព្រះអង្គគេនឹងថ្លែងព្រះបន្ទូលរបស់ព្រះអង្គនៅក្នុងព្រះនាមរបស់ព្រះអង្គ Hallelujah. ព្រះអង្គអើយទូបង្គំសូមអរគុណព្រះអង្គ Hallelujah. សម្រាប់ចំនួននេះដែលកូនប្រុសកូនស្រីរបស់ព្រះអង្គបានលើកដៃឡើងឈ្មោះទៅកាន់នគរឋានសួគ៌ Hallelujah ព្រះអង្គសូមដាក់ពាក្យ Hallelujah តែជាគ្រាប់ពូជនៃជីវិត Hallelujah លើកូនប្រុសកូនស្រីរបស់ព្រះអង្គនៅទីនេះដែលចេញពីទីនេះទៅគេនឹងប្រកាស Hallelujah អំពីឆ្នាំដែលព្រះអង្គបានរំដោះគេឲ្យមានសេរីភាពគេនឹងប្រកាសអំពីឆ្នាំដែលព្រះអង្គបានរំដោះក្រុមគ្រួសារគេឲ្យមានសេរីភាពគេនឹងប្រកាសអំពីឆ្នាំដែលព្រះអង្គរំដោះទីក្រុងនេះឲ្យមានសេរីភាពគេនឹងប្រកាសអំពីឆ្នាំដែលព្រះអង្គនាំដោះឲ្យប្រជាជនកម្ពុជា Hallelujah មានសេរីភាព Hallelujah សូមសរសើរនាមព្រះអង្គថែមទៀតព្រះអង្គថែមទៀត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 ព្រះអង្គថែមទៀតថែមទៀតថែមទៀត Hallelujah ថែមទៀតថែមទៀតលោកអ្នកបងប្អូនខ្ញុំចង់និយាយម្ដងទៀតនេះគឺជាចំណុចចាប់ផ្ដើមប៉ុន្តែនៅពេលទៅផ្ទះវិញរកពេលវេលាណាមួយដែលនៅក្នុងបន្ទប់ខ្លួនឯងតែម្នាក់ឯងឬមួយក៏ពេលឲ្យយើងគួយលាងចានឬក៏ឆោលាងចានឬក៏ពេលឲ្យយើងអានសៀវភៅរៀនមេរៀនឯផ្សេងផ្សេងយកពេលបន្តិចលើកដៃឡើងនៅថាព្រះយេស៊ូវគ្រីស្ទខ្ញុំចង់បានព្រះអង្គថែមទៀតលើកដៃទៅរកព្រះអង្គព្រះយេស៊ូវគ្រីស្ទសូមបំពេញខ្ញុំខ្ញុំជឿថាលោកអ្នកបងប្អូនពីពេលនេះតទៅមុខលោកអ្នកបងប្អូននឹងឃើញជីវិតរបស់អស់លោកអ្នកបងប្អូនមិននៅដល់ដែលជាដាច់ខាតអេមែនអេមែនហាឡេលូយ៉ាមានបងប្អូនយើងជាច្រើននៅទីនេះដែលរៀបចំជួយអស់លោកអ្នកបងប្អូនសម្រាប់អស់លោកអ្នកបងប្អូនដែលអត់ទាន់បានស្គាល់ព្រះជាម្ចាស់បាទអត់ដែលមានឱកាសថ្វាយប្រគល់ជីវិតឲ្យព្រះអម្ចាស់ដឹកនាំដែលអត់ដែលបានប្រគល់ជីវិតឲ្យព្រះអម្ចាស់ដឹកនាំសោះគឺលោកអ្នកមុនបានឆ្លើយតបនេះគឺជាឱកាសសម្រាប់លោកអ្នកមុនកត់ឈ្មោះចូលដើម្បីឲ្យក្រុមអ្នកដឹកនាំរបស់យើងបានទូរស័ព្ទទៅសួរសុខទុក្ខផ្សេងផ្សេងបាទបាទអ្នកណាដែលអាចដែរបានមានឱកាសនេះបាទគឺគ្រាន់តែលើកដៃគ្រាន់តែលើកដៃបងប្អូនរបស់យើងនៅទីនេះដែលជាអ្នកជួយគាត់នឹងចូលទៅកាន់លោកអ្នកបងប្អូនហើយបកគលនេះជួយលោកអ្នកបងប្អូនហើយកត់ឈ្មោះមិនដើម្បីឲ្យលោកអ្នកបងប្អូនដើម្បីជួយជំនឿរបស់លោកអ្នកបងប្អូនកាន់តែរីកចម្រើនឡើងកាន់តែរឹងមាំឡើងនៅក្នុងព្រះអង្គថែមទៀតបាទអញ្ចឹងលោកអ្នកមន្តោះអ្នកណាដែលអត់ទាន់មានឱកាសអត់ដែលប្រគល់ជីវិតឲ្យព្រះយេស៊ូវគ្រីស្ទបានដឹកនាំពីមុនមកនោះគឺកុំស្ទាក់ស្ទើរនេះជាពេលវេលារបស់លោកអ្នកបងប្អូនហើយបាទសម្រាប់លោកអ្នកដែលធ្វើការសម្រេចចិត្តថ្ងៃនេះក្នុងការស្គាល់ព្រះអង្គយើងមានឯកសារមួយដែលសម្រាប់ជូនលោកអ្នកដែរហើយមានក្រុមអ្នកដឹកនាំរបស់យើងគាត់នឹងអធិដ្ឋានជូនលោកអ្នកហើយសម្រាប់ដៃដែលនៅខាងក្រោមយើងសូមប្រមូលឡើងវិញសម្ដេចសរនេះបើសិនជាបងប្អូនក្មេងៗឬក៏អ្នកណាបានយល់យើងសូមប្រមូលឡើងវិញហើយក៏សូមគោរពអញ្ជើញលោកអ្នកបងប្អូនអញ្ជើញចូលរួមព្រឹត្តិការណ៍ភ្នំពេញជាទីស្រឡាញ់ល្ងាចនេះផងដែរម៉ោង4នៅឯបឹងកក់ជាមួយគ្នាក្រុម
ថ្វាយបង្គំរបស់ក្រុមជំនុំជីវិតថ្មីក្រុមឡៃបាននឹងដឹកនាំការថ្វាយបង្គំនៅល្ងាចនេះអញ្ចឹងសូមគោរពអញ្ជើញលោកអ្នកបងប្អូនចូលរួមអញ្ជើញគ្រួសាររបស់លោកអ្នកបងប្អូនអញ្ជើញមិត្តភក្តិរបស់លោកអ្នកបងប្អូនដើម្បីចូលរួមជាមួយគ្នាបាទហើយសប្តាហ៍ក្រោយយើងមានគ្រីស្មាស់របស់យើងនៅអែលរបស់យើងសូមអញ្ជើញលោកអ្នកបងប្អូនបានអញ្ជើញមិត្តភក្តិសាច់ញាតិដូចគ្នាចូលរួមមួយយើងដែរថ្ងៃទី13 14និងថ្ងៃទី15